ទៀតហើយក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រកាសឲ្យលោកអែមរៀមលុបចោលរូបភាពមួយសัญลักษณ์នេះជាបន្តមានបញ្ហាសារជាថ្មីរបស់លោកអែមរៀមលើកនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានប្រកាសថាក្រុមព្រឹក្សាវិន័យនិងលើកសរសើរនៃអ្នកសិល្បៈសូមជម្រាបជូនលោកអែមរៀមម្ចាស់ពេកអែមរៀម អបបានជឿពថាក្រុមប្រឹក្សាវិន័យនឹងលើកសរសើរពីនិតឃើញនៅក្នុងភ័យរបស់លោកបានបងអស់ជាសាធារណៈរូបភាពរបស់លោកមានលក្ខណៈអាហភាពដែលបណ្ដាលឲ្យប៉ះពាល់ដល់វប្បធម៌ប្រពៃណីនិងសេចក្តីថ្លៃថ្នូររបស់សង្គមជាតិយ៉ាងធ្ងន់ធ្ងរក្រសួងបានបញ្ tham ថាករណីដូចគ្នានេះលេខាធិការដ្ឋានក្រុមប្រឹក្សាវិន័យនឹងលើកសរសើរនៅក្នុងអ្នកសិល្បៈក៏ធ្លាប់បានអញ្ជើញលោកមកណៃណោមអបรมចម្ពូរករល័យដែលលោកបានបងអស់ផ្សពផ្សាយរូបភាពបែបនេះម្ដងរួចទៅហើយ ផែននេះក្រមព្រឹក្សាវិធិនឹងលើកសិសើនៃអ្នកសិល្បៈតម្រូវឲ្យលោកអែមរៀមលុបរូបភាពនោះជាបន្តចេញពីគ្រប់បណ្ដាញផ្សព្វផ្សាយសង្គមទាំងអស់ប្រសិនបាលោកមិនអនុវត្តតាមសេចក្តីជូនដំណឹងនេះទេក្រមព្រឹក្សាវិធិនឹងលើកសិសើនៃអ្នកសិល្បៈនឹងចាត់វិធានទៅតាមផ្លូវច្បាប់ដែលមានជាទោរមានយ៉ាងខ្ញុំសង្ឃឹមនឹងជឿជាក់ថាលោកពិតជាអនុវត្តតាមសេចក្តីជូនដំណឹងនេះដោយបញ្ឈប់រាល់ការប្រព្រឹត្តរូបភាពដែលនាំឲ្យបះពាល់ដល់ទំនៀមទម្លាប់ប្រពៃណីជាតិ ហើយ nghiệm មកប្រើប្រាស់ទេពកុសលដែលលោកមានជួមលើកស្ទួយវប្បធម៌ប្របិញ្ញាជាតិក្នុងនាមជាកុលបុត្រខ្មែរដែលមានអរិយធម៌ខ្ពង់ខ្ពស់ជាក់ជាពំខាន់គូបញ្ជាក់ផងដែលថារូបភាពមួយនោះលោកបានផុសចូលទៅក្នុង story នៅលើកណេនៃ Instagram របស់លោកដែលទង្វើនេះប្រព្រឹត្តនៅតែដដដែលចាថ្មីទៀតហើយលោកអែមរាមបានបង្ហោះរូបភាពមួយស ਿਲ កនេះនៅក្នុងបណ្ដាញសង្គម Instagram លក្ខណៈអេស្ទូរីប៉ុន្តែរូបភាពនេះគឺពិតជាពិបាកមើលមែនតើក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រកាសឲ្យលោកលុបរូបនេះជាបន្ទាន់បើមិនអញ្ចឹងទេនឹងអនុវត្តតាមច្បាប់ជាធរមានអរគុណច្រើនប្រិយមិត្តអោកគ្នាតេតងតព័រមនេះដែរក្រសួងបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា